ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាគ្រួសារគោលសម្រាប់កូនចិត្ត 1 ខែសុវិសានិងស្វាមីបង្ហាញរូបជុំគ្រួសារយ៉ាងមានក្តីសុខចាចាកាលពីថ្ងៃទី 9 ខែតុលាកន្លងទៅនេះតារាចម្រៀងល្បីឈ្មោះសុវិសា ក៏បានសម្រាប់បានកូនស្រីម្នាក់ដែលមានមុខមាត់គួរឲ្យខ្នាញ់និងបានដាក់ឈ្មោះឲ្យយ៉ាងពិរោះថែមទៀតផងទន្ទឹមនឹងនេះផងដែរបន្ទាប់ពីទទួលបានកូនស្រីទុកជាចំណងដៃនៃអាពាហ៍ពិពាហ៍របស់ពួកគេរួចមកយើងសង្កេតឃើញថាប្តីប្រពន្ធមួយគូនេះកាន់តែមានសុភមង្គលក្នុងគ្រួសារខ្លាំងជាងមុនគួរឲ្យកត់សម្គាល់ជាពិសេសថ្មីៗនេះសុវិសានិងស្វាមី លោកថមីក៏ទៅតែបានបង្ហោះរូបជាច្រើនសន្លឹកដែលថតបែបជាលក្ខណៈជុំគ្រួសារដោយមានការតុបតែងខ្លួនយ៉ាងស្រស់ស្រាយអង្គុយបីកូនស្រីនៅនឹងដៃដោយការថ្នាក់ថ្នមបង្ហាញក្តីស្រឡាញ់និងស្នាមញញឹមឲ្យគ្នាទៅវិញទៅមកពោពេញទៅដោយក្តីសុខខ្លាំងមិនចាញ់រាល់ដងនោះឡើយដែល រូបទាំងនោះអ្នកណាអ្នកណាឃើញហើយក៏ប្រាថ្នាចង់បានបែបនេះដូចគ្នាដែរយ៉ាងណាមិញតាមរយៈរូបភាពទាំងអស់នោះពេលដែលแฟนៗបានឃើញហើយគេក៏នាំគ្នាធ្វើការចែករំលែកជាមួយពាក្យពេចន៍ល្អៗនិយាយសរសើរពីគ្រួសារដ៏សែនមានសុភមង្គលរបស់តារាស្រីរូបនេះជាហូហែផងដែរចា ចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបគន្ធដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា